លោកជំទាវហ៊ុនសីណាតបានចូលរួមកម្មវិធីភ្ជាប់ពាក្យរបស់លោកស្រីត្រីដាណារួចក៏ពលពាក្យចំចំបែបនេះថាបងប្អូនជាទីគោរពរាប់អានការភ្ជាប់ពាក្យរបស់លោកជំទាវត្រីដាណាដែលកាន់មានឡើងនៅក្នុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023នេះការភ្ជាប់ពាក្យដ៏អធិកអធមនេះផងដែរមានការចូលរួមអំពីសំណាក់លោកអុកញ៉ានិងឯកឧត្តមលោកជំទាវជាច្រើនការចូលរួមនេះផងដែរ គឺជាការឲ្យពលចិត្តស្រីមង្គលចំពោះលោកស្រីត្រីដាណាជាមួយនឹងបរិសសង្ហាដែលជាតារាម៉ូដ েল ដែលមានសាច់ដុំកង់កង់ឬហៅថាក្បាលពោះស៊ីកពេកនោះដែលលោកស្រីត្រីដាណាតាំងតែប្រាថ្នាជាយូរមកហើយនឹងមិនត្រឹមតែបណ្ណក្រោយក្រោយពេលដែលទទួលបានមកភ្លាមហើយធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការខមមិនអាណិតទៅកាន់លោកស្រីមង្គលឯណោះវិញដែលលោកស្រីមង្គល បានត្រឹមតែជាអង្គរៈបេះដូងដែលយើងហៅថាស្គល់តេក្លិនມັນបានស្គល់ប្រែនការរៀបចំកម្មវិធីគឺធ្វើឡើងនៅក្នុងកេហដ្ឋានរបស់លោកជំទាវត្រីដាណាដែលការធ្វើឡើងនិងរៀបចំឡើងដែលបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលលិខិតវត្ថុមានរបស់អាយដាមលោកជំទាវជាច្រើនដែលមានទាំងកូនស្រីបង្ការរបស់លោកជំទាវហ៊ុនសីណាតបានទៅចូលរួមផងដែរដែលកម្មវិធីភ្ជាប់ពាក្យនេះ ធ្វើឡើងនៅក្នុងអំឡុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023ហើយការជួបជុំនេះផងដែរគឺមានចាស់ទុំទាំងសងខាងបានចូលរួមដើម្បីជូនពរឲ្យមានសិរីមង្គលនៅក្នុងជីវិតផងដែរយ៉ាងណាមិញចំពោះជំទៀវត្រីដាណាក្រ ாய் ពេលដែលទទួលបានបរុសសង្ហាជាអនាគតស្វាមីធ្វើឲ្យលោកជំទៀវញញឹមបាត់ bmod មិនចេះដោយលោកជំទៀវត្រីដាណាគឺបានបរុសម្នាក់ដែលមានវ័យក្មេង ហើយយល់ចិត្តយល់ថ្លើមរបស់លោកជំទាវហើយក៏សង្ឃឹមថានឹងកាន់ដៃគ្នាដល់ចាស់ប្រិតចាស់ប្រេងក៏បានតែមួយឆ្នាំពីរឆ្នាំក៏បែកបាក់គ្នាទៅវិញហើយហើយហែកហួរលៀគ្នាលើបណ្ដាញសង្គម Facebook ដោយពីមុនទីនករណីនេះអ្នកប្រាប់ប្របបណ្ដាញទំនាក់ទំនងសង្គមជាច្រើនក៏បានបង្ហាញនៅតម្រុយផ្សេងផ្សេងគ្នាយ៉ាងណាមិនគេឃើញនៅលើក ਨੇ នៃ Facebook ផេករបស់លោកជំទាវហ៊ុនសីណាត សូមមានប្រសាទចំចំបែបនេះថាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរាំងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតការភ្ជាប់ពាជាមួយនឹងកូនកំលោះដែលមានឈ្មោះថារស់វិជ្ជសាលដែលមានវ័យជាង20ឆ្នាំនិងដែលភ្ជាប់ពាជាមួយនឹងលោកចន្ទទៀវទ្រីដាណាដែលមានវ័យប្រមាណជា30ឆ្នាំជាង ដែលលោកជំទាវត្រីដាណារហូតមកដល់ពេលនេះមានវ័យ32ឆ្នាំទៅហើយហើយលោកជំទាវត្រីដាណាគឺជាស្ត្រីថ្មីម៉ាយកូន3នាក់ដែលធ្លាប់ឆ្លងកាត់នៅកម្មវិធីមង្គលការចំនួន2ដងរួចទៅហើយហើយយ៉ាងណាក៏ដោយដែលពាក្យចាស់លោកតែងតែពោលថាបានប្តីម្ដងខោខោមួយជីវិតឬយ៉ាងណានោះយើងមានតែរងចាំមើលតែប៉ុណ្ណោះប៉ុន្តែស្របពេលដែលជំទាវត្រីដាណា ខុស២ដងរួចទៅហើយហើយក៏សង្ឃឹមថាបរោះវៃក្មេងចុងក្រោយនេះគឺមិនខុសទៀតទៅចយ៉ាងណាក៏ដោយចំពោះជំទាវត្រីដាណាដែលញញឹមបាត់បော့មិនចិត្តនេះវិញគេឃើញនៅលើបណ្ដាញតំណាក់តំណងសង្គមរបស់លោកជំទាវហ៊ុនសីណាតក៏លោកជំទាវបានមានប្រសាសន៍ចំចំបែបនេះថាដោយសេរីមង្គលពិធីចូលចែកជើកូនប្រុសរាជសាល នឹងកូនស្រីត្រីដាណាថ្ងៃនេះគឺបានបញ្ចេញឲ្យច្បាស់មិនមែនคล้ายๆទេណាបងប្អូននេះគឺជាការបញ្ជាក់របស់អ្នកស្រីលោកជំទាវហ៊ុនសីណានមានន័យថានៅក្នុងការភ្ជាប់ពាក្យរបស់លោកស្រីត្រីដាណានេះគឺមិនមែនជាការសំដែងឬคล้ายๆដូចពីមុនឡើយហើយការភ្ជាប់ពាក្យនេះគឺជារឿងពិតដែលកាត់ឡើងពិតដោយក្នុងបរិមាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe និង Like